ជំរាបសួរលោកគ្រូអ្នកគ្រូដែលបានទស្សនាវីដេអូនេះថ្ងៃនេះខ្ញុំបានមាន app សុខភាពមួយដែលសម្រាប់ធ្វើតេស្តភ្នែកនិងត្រចៀកអញ្ចឹងវិធីនៃការធ្វើតេស្តគឺអត់មានទីពិបាកទេលោកគ្រូគ្រាន់តែចូលទៅកាន់ link ដែលខ្ញុំដាក់ក្រោមវីដេអូទៅហើយលោកគ្រូចុចលើ link នោះទៅលោកគ្រូអាចប្រើបានបាទលោកគ្រូអ្នកគ្រូអាចធ្វើតេស្តតាមរយៈចុចលើប៊ូតុងទាំង3ខាងក្រោមនេះទី1បើលោកគ្រូចង់ធ្វើតេស្តភ្នែកលោកគ្រូចុចលើប៊ូតុងតេស្តភ្នែកហើយលោកគ្រូចុចលើប៊ូតុងចាប់ផ្ដើមហើយសញ្ញាបជាគឺមាន4នៅខាងក្រោមនេះបាទអញ្ចឹងលោកគ្រូអាចតេស្តបានបាទអញ្ចឹងយើងចុចតាមវាហ្នឹងមកទៅលើទៅឆ្វេងទៅស្ដាំទៅក្រោមបាទអញ្ចឹងយើងធ្វើតាមវាអញ្ចឹងទៅឬក៏បើលោកគ្រូប្រើកុំព្យូទ័រលោកគ្រូអាចបញ្ជាលើអាសញ្ញាព្រួញទៅឆ្វេងទៅស្ដាំទៅលើទៅក្រោមបានព្រោះឲ្យកុំព្យូទ័រយើងអាចប្រើសញ្ញាហ្នឹងក៏បានដែរយើងអាចធ្វើតេស្តតាមរយៈអញ្ចឹងក៏បានដែរព្រោះខ្ញុំគិតថារបៀបនៃការធ្វើតេស្តរបស់អង្គការសុខភាពពិភពលោកក៏ស្តៀងនឹងគ្នានឹងដែរប៉ុន្តែរបស់គេអាចនឹងសុក្រិតជាង app ដែលខ្ញុំបង្កើតនេះប៉ុន្តែគ្រាន់តែ app ដែលខ្ញុំបង្កើតនេះវាមានអារម្មណ៍ថាវាស្រួលប្រើជាង app របស់របស់អង្គការសុខភាពពិភពលោកអញ្ចឹងណាបាទហើយវានឹងបង្ហាញលទ្ធផលនៅពេលដែលលោកគ្រូអ្នកគ្រូបានធ្វើតេស្តចប់ហើយលោកគ្រូត្រឡប់ទៅក្រោយលោកគ្រូអាចទៅធ្វើតេស្តត្រចៀកបានការធ្វើតេស្តត្រចៀកអត់ពិបាកទេលោកគ្រូគ្រាន់តែចុចលើចាប់ផ្ដើមតេស្តហើយលោកគ្រូចុចលើ play បើលោកគ្រូលឺលោកគ្រូដាក់ចុចតង់ខ្ញុំលឺហើយលោកគ្រូចុចទៅបន្ទាប់ហើយចុច play ទៀតបើលឺលោកគ្រូដាក់ថាលឺហើយចុចទៅបន្ទាប់ហើយខ្ញុំសូមណែនាំឲ្យលោកគ្រូបើកសំឡេងអស់ណា play បើលឺចុចខ្ញុំលឺបើមិនលឺចុចមិនលឺហើយលោកគ្រូមើលវាអាចតេស្តតិចឆ្វេងតិចស្ដាំអញ្ចឹងលោកគ្រូអាចប្រើកាសក៏បានដែរដាក់ម្ដងមកខាងដែរបាទលទ្ធផលនេះលឺអញ្ចឹងលទ្ធផលចេញមកអ្នកអាចមានការស្ដាប់ធម្មតានៅក្នុងពេលកង់ដែលបានតេស្តបាទអញ្ចឹងលោកគ្រូអាចត្រឡប់ទៅក្រោយហើយលោកគ្រូអាចទៅធ្វើនៅតេស្ត BMI តែ BMI នេះគឺសំដៅលើការវាស់កម្ពស់កន្លែងនេះលោកគ្រូដាក់ឈ្មោះទៅដាក់ឈ្មោះពិតក៏បានឈ្មោះមិនពិតក៏បានដែរហើយលោកគ្រូរើសភេទរើសឲ្យត្រូវមកហើយដល់ឡែកឆ្នាំកំណើតនេះខ្ញុំសូមឲ្យលោកគ្រូដាក់ឲ្យត្រូវនឹងឆ្នាំកំណើតរបស់យើងប៉ុន្តែថ្ងៃទីមិនបាច់ក៏បានដែរអញ្ចឹងខ្ញុំកើត1992ដាក់ត្រូវ1992បាទតមកទៀតកន្លែងទម្ងន់នេះលោកគ្រូដាក់ជាគីឡូណាខ្ញុំគីឡូ66ហើយកម្ពស់1.68 ម៉ែត្រអញ្ចឹងយើងគិតជាម៉ែត្រតមកយើងលោកគ្រូអ្នកគ្រូអាចចុចលើគណនាពេលនោះលទ្ធផលបង្ហាញថាអាយុ32បាទ BMI 23.38កម្រិតធម្មតាបាទអញ្ចឹងapp របស់យើងមានប៉ុណ្ណឹងសូមអរគុណលោកគ្រូអ្នកគ្រូដែលបានទស្សនា